សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍ប្រទេសឃើញស្បែកជើងមួយខាងនៅចម្ងាយ2គីឡូម៉ែត្រពីមាត់ច្រកអាងທາງលួងដែលក្មេងបាត់ខ្លួនមុននឹងឈានទៅដល់នៃការរាយរ៉ាប់ប្រាប់ព័ត៌មាននេះលម្អិតសូមមេត្តា Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីថ្មីពី Channel ខ្ញុំបាទយើងចាប់ផ្ដើមមើលព័ត៌មានរបស់យើងវិញសារព័ត៌មានថៃរ៉េតរបស់ប្រទេសថៃបានចុះផ្សាយមុននេះបន្តិចថាអាញាធរបានប្រទះឃើញស្បែកជើងមួយខាងដែលហូរចេញពីលអាភ្នំທາງលួងនៅចម្ងាយពីប្រមាណជា2គីឡូម៉ែត្រពីមាត់ច្រកចូលស្បែកជើងនោះបានអណ្ដែតដល់ឆ្នេរលុងណាងហើយភ្លាមភ្លាមនោះក្រុមគ្រួសារក្មេងដែលបានបាត់ខ្លួននាំគ្នារស់រានទៅពិនិត្យភ្លាមភ្លាមប៉ុន្តែនៅពេលដែលអ្នកសារព័ត៌មានសួរថាតើស្បែកជើងនោះជារបស់ក្មេងបាត់ខ្លួនឬមិនមែនមិនមានអាជ្ញាធរឬក្រុមគ្រួសារណាបញ្ជាក់ច្បាស់លាស់នៅឡើយទេបើតាមភិនភាពស្បែកជើងគឺស្រដៀងស្បែកជើងដែលក្មេងក្មេង12នាក់និងគ្រូបង្វឹកម្នាក់បាទសូមជម្រាបថាក្មេងក្មេងទាំង12នាក់នោះបូកជាមួយនឹងគ្រូបង្វឹកម្នាក់ស្មើនឹង13នាក់បានសល់ទុកនៅក្នុងលអាងភ្នំពេលបាត់ខ្លួនទោះបែបនេះក្តីមិនមានរបាយការណ៍បញ្ជាក់ច្បាស់ថាតើស្បែកជើងដែលបានសល់ទុកក្នុងរូងភ្នំមានចំនួនប៉ុន្មានគូហើយមានសម្ភារៈអ្វីខ្លះត្រូវបានប្រទះឃើញនោះទេបើតាមរូបភាពដែលបញ្ចេញមកគេឃើញក្មេងទាំងអស់នោះទុកចោលកង់សម្ភារៈកីឡាស្បែកជើងកីឡាព្រមទាំងស្បែកជើងដែលពាក់ជាប្រចាំមួយចំនួនហើយហាក់ដូចជាមានសញ្ញាបានសល់ទុកផងដែរគណៈពេលនេះប្រជាជនថៃទាំងអស់កំពុងតែអន្ទះសាររងចាំដំណឹងក្មេងប្រុសដែលជាទីកីឡាករបាទដែលជាកីឡាករបាល់ទាត់ចំនួន12នាក់ព្រមទាំងគ្រូបង្វឹកម្នាក់ដែលបានបាត់ខ្លួនក្នុងរូងភ្នំតាំងពីថ្ងៃសៅរ៍កន្លងទៅដែលមានរយៈពេល9ថ្ងៃមកហើយបច្ចុប្បន្នក្រុមអ្នកជួយសង្គ្រោះមានទាំងទាហានជើងទឹកជើងគោកអ្នកមុជទឹកព្រមទាំងអាជ្ញាធរពាក់ព័ន្ធបានស្រស្រាក់ស្រស្រាំចូលស្រាវជ្រាវក្នុងរូងភ្នំនោះប៉ុន្តែមិនទាន់មានដំណឹងទេគូបញ្ជាក់ផងដែរថាក្មេងប្រុសជាកីឡាករបាល់ទាត់ចំនួន12នាក់និងគ្រូបង្វឹកម្នាក់បានទៅកំសាន្តនៅក្នុងរូងភ្នំកើតហេតុខាងលើកាលពីថ្ងៃសៅរ៍សប្តាហ៍មុនបន្ទាប់ពីវឹកហាត់រួចជាទូទៅពួកគេតែងតែទៅកំសាន្តនៅទីនោះព្រោះមានផ្លូវចេញចូលស្រួលទេសភាពស្អាតហើយអាចជិះកង់ចូលបានទៀតផងប៉ុន្តែនៅថ្ងៃកើតហេតុខាងលើមានភ្លៀងធ្លាក់ខ្លាំងហើយពួកគេបានបាត់ខ្លួនយ៉ាងអាចកំបានដោយមិនដឹងថាហេតុអ្វីច្បាស់លាស់ក្រោយពីក្រុមគ្រួសារនិងក្រុមអ្នកជួយសង្គ្រោះតាមរកដល់ក្នុងរូងនោះគឺឃើញមានបន្សល់ទុកតែកង់ស្បែកជើងព្រមទាំងសម្ភារៈកីឡានៅច្រកចូលភ្នំតែប៉ុណ្ណោះកូម៉ាដែលបានបាត់ខ្លួនក្នុងហេតុការណ៍រន្ធត់ខាងលើនេះមានអាយុចាប់ពី11រហូតដល់16ឆ្នាំហើយពួកគេតែងតែចូលទៅលអាងនេះដើម្បីវឹកហាត់ផងដែរសកម្មភាពនេះពួកគេបានធ្វើជាច្រើនលើកច្រើនសារមកហើយប៉ុន្តែលើកនេះមិនដឹងថាជួបបញ្ហាអ្វីឡើយរូងភ្នំដែលកើតហេតុលាតសន្ធឹងក្នុងប្រវែងជា7គីឡូម៉ែត្រនៅខេត្តឈៀងរៃរបស់ប្រទេសថៃគេជឿថារូងភ្នំនេះស័ក្តិសិទ្ធិណាស់
មានបារមីកាន់មិនសូវមានអ្នកណាហ៊ានចូលទៅខាងក្នុងឡើយតាមការដឹងពីអាជ្ញាធរបានអះអាងថារូងភ្នំທາງលួងនេះមានទៅដល់3ដំណាក់កាលហើយក្រុមអ្នកស្រាវជ្រាវបានចូលទៅដល់ដំណាក់កាលទី2ហើយនិងកំពុងព្យាយាមចូលទៅដំណាក់កាលទី3ដែលដំណាក់កាលចុងក្រោយបង្អក្រុមគ្រួសារជនរងគ្រោះព្រមទាំងអ្នកស្រាវជ្រាវនៅតែមានជំនឿថាក្មេងទាំង12នាក់និងគ្រូបង្វឹកនោះកំពុងជាប់គាំងនៅទីតាំងណាមួយក្នុងរូងភ្នំព្រោះពួកគេព្យាយាមគេចខ្លួនពីចំនួននៅពេលមានភ្លៀងធ្លាក់ខ្លាំងកាលពីថ្ងៃសៅរ៍ហើយចេញពីលអាងមកវិញមិនទាន់ទោះបែបនេះក្តីរហូតមកដល់ពេលនេះទៅហើយនៅមិនទាន់ដឹងដំណឹងសូម្បីតែបន្តិចថាពួកគេកំពុងនៅកន្លែងណាកាលពីមុនមកធ្លាប់មានមនុស្សបាត់ខ្លួនក្នុងលអាងនេះដែរប៉ុន្តែបានចេញមកវិញរួចខ្លួននៅបាននៅ3ខែបន្ទាប់រឿងរ៉ាវនេះបានកើតឡើងកាលពីខែតុលាឆ្នាំ2016នៅពេលដែលបុរសម្នាក់បានផ្ញើកង់ជាមួយនឹងអ្នកលក់ចិត្តនោះរួចប្រាប់ថាចូលក្នុងរូងភ្នំសមាធិប្រមាណថ្ងៃប៉ុន្តែក្រោយបាត់ខ្លួនអស់7ថ្ងៃអញ្ញាធោបានបើកប្រតិបត្តិការរុករកខាងលើនោះប៉ុន្តែរោគមិនឃើញឡើយចិត3ខែក្រោយមកបុរសនោះបានបង្ហាញខ្លួននៅបាទទៅសុំកន្លែងគេស្នាក់នៅដោយប្រាប់ថាគ្មានលុយជនរងគ្រោះប្រាប់ប៉ូលីសថាពេលចូលក្នុងរូងភ្នំស្រាប់តែមានជំនន់ហើយមិនអាចចេញមកក្រៅរួចតាន់ពេលក៏ជាប់នៅក្នុងរូងនោះដោយផឹកទឹកដើម្បីរស់ព្រមទាំងរកអាហារនៅក្នុងនោះផ្គត់ផ្គង់ជីវិតបានជិត3ខែប៉ុន្តែមិនមានភស្តុតាងច្បាស់បង្ហាញថារឿងពិតឬយ៉ាងណានោះទេសារព័ត៌មានបានព្យាយាមសម្ភាសអ្នកស្រុកពាក់ព័ន្ធនឹងជំនឿលើរូងភ្នំខាងលើប៉ុន្តែគ្មានអ្នកណាឆ្លើយអ្វីឡើយពួកគេគ្រាន់តែចង់និយាយថាបើមិនជឿកុំប្រមាថចំណែកអ្នកស្រាវជ្រាវមកពីអាមេរិកបានប្រើបច្ចេកវិទ្យា drone ស្កេនស្ថានភាពរូងភ្នំដែលជាដែលថាអាចមានជីវិតមនុស្សនឹងសង្ឃឹមជួយបាននៅថ្ងៃនេះមហាជនកំពុងរងចាំមើលថារវាងមុនអាគមអបិយជំនឿនិងបច្ចេកវិទ្យាតើមួយណាជួយសង្គ្រោះជីវិតក្មេងទាំងនោះបានដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា